5យ៉ាងបញ្ជាក់ថាប្តីជាអ្នកធ្វើការប្រពន្ធរកស៊ីនៅផ្ទះល្អជាងធ្វើការទាំងពីរនាក់ក្រោយពេលរៀបការហើយរឿងសំខាន់បំផុតសម្រាប់ជីវិតប្តីប្រពន្ធគឺខិតខំធ្វើការរកស៊ីយ៉ាងម៉េចឲ្យគ្រួសារឆាប់រីកចម្រើនខាងក្រោមនេះជាហេតុផលមួយចំនួនដែលបញ្ជាក់ថាបើស្វាមីជាអ្នកធ្វើការចំណែកប្រពន្ធជាអ្នកគ្រប់គ្រងអាជីវកម្មខ្នាតតូចមួយវាគឺជារឿងល្អបំផុតតើដោយសារកត្តាអ្វីខ្លះទៅ1ចំណូលគ្រួសារច្រើនជាងធ្វើការទាំងពីរនាក់ប្តីប្រពន្ធប្តីប្រពន្ធអាចបង្កើនប្រាក់សន្សំកាន់តែច្រើនទាំងប្រាក់ខែនិងប្រាក់ចំណេញពីការរកស៊ីប្រសិនបើអ្នកទាំងពីរជាអ្នកធ្វើការទាំងពីរនាក់តែម្ដងអាចត្រឹមតែមកគ្រប់គ្រាន់មិនងាយសល់ឡើយ2អាចជំនួសគ្នាបានមិនព្រួយរឿងលុយកាក់ប្រសិនបើថ្ងៃណាមួយភាគីណាម្នាក់មានបញ្ហាមិនថារឿងសុខភាពមិនអាចធ្វើការបានឬរកស៊ីមិនសូវកាក់កបក៏មិនសូវមានការព្រួយបារម្ភរឿងលុយកាក់ដែរព្រោះគេអាចជំនួសគ្នាបាន3អាចគ្រប់គ្រងទ្រព្យសម្បត្តិលុយកាក់បានល្អស្វាមីជាងទៅធ្វើការចំណាយភរិយានៅផ្ទះអាចមើលការខុសត្រូវលើរបររកស៊ីនិងគ្រប់គ្រងទ្រព្យសម្បត្តិលុយកាក់បានបើធ្វើការទាំងពីរអ្នកតែម្ដងម្នាក់ៗរវល់ការងាររៀងខ្លួនមិនសូវបាននៅផ្ទះទេ4មានពេលវេលាមើលខុសត្រូវកូនកូនបានច្រើនបើមានភរិយានៅផ្ទះបើទោះបីជារវល់ការងាររកស៊ីយ៉ាងណាក៏ដោយក៏នៅតែអាចឆ្លៀតមើលការខុសត្រូវដល់កូនបានល្អដែរ5អាចសម្រេចផែនការតាមលំដាប់លំដោយយ៉ាងរលូនកាលណាប្រភពចំណូលកាន់តែច្រើនប្តីប្រពន្ធអាចសម្រេចផែនការដែលគ្រោងទុកតាមដំណាក់កាលបានយ៉ាងរលូនដូចជាផែនការទិញរថយន្តថ្មីសាងសង់ផ្ទះដ៏សមរម្យមួយនិងគម្រោងដើរលេងទៅក្រៅប្រទេសជាដើម។